នៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីព្រឹកថ្ងៃទី16ខែមករាឆ្នាំ2020សម្តេចអគ្គមហាសេនាបតីរាជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអៃដាមយ៉ាម៉ាម៉ូតូកូសូសមាជិកសភាជប៉ុនចូលជួបសម្តេចការគូសំនិងពិភាក្សាការងារអៃដាមយ៉ាម៉ាម៉ូតូកូសូបានគោរពជំរាបជូនសម្តេចដេជូថាអៃដាមបានជួបជាមួយសម្តេចដេជូកាលពីឆ្នាំ2007ហើយអៃដាមពិនិត្យឃើញថាកម្ពុជាមានការអភិវឌ្ឍរីកចម្រើនយ៉ាងឆាប់រហ័សបំផុតអៃដាមបានគោរពជំរាបជូនសម្តេចដេជូថាដំណើរទស្សនកិច្ចមកកាន់កម្ពុជានៅពេលនេះគឺមានគោលដៅ2 1គឺដើម្បីសិក្សាពីសេវាទូទាត់ប្រាក់តាមប្រព័ន្ធទូរស័ព្ទដៃនិងការអភិវឌ្ឍ blockchain នៅកម្ពុជាការអភិវឌ្ឍ blockchain នៅកម្ពុជានេះអៃដាមបានបញ្ជាក់ថាបើសិនដាក់ឲ្យដំណើរការរួចហើយនោះកម្ពុជាគឺជាប្រទេសទី1ហើយដែលដាក់ចេញឲ្យប្រើប្រាស់នៅប្រព័ន្ធ digital ទំនើបមួយនេះគោលដៅទី2គឺអៃដាមមកធ្វើការសិក្សាអំពីបញ្ហាការផ្គត់ផ្គង់ទឹកស្អាតនៅទីក្រុងភ្នំពេញអៃដាមក៏បានស្នើសុំអនុសាសន៍ដល់ខ្ពង់ខ្ពស់ពីសម្តេចនាយកហ៊ុនសែននៅបញ្ហាទាំងពីរនេះជាការឆ្លើយតបសម្តេចនាយកហ៊ុនសែនបានលើកទឹកចិត្តអៃដាមមកធ្វើការសិក្សាទៅលើការប្រើប្រាស់ការទូទាត់ប្រាក់តាមប្រព័ន្ធទូរស័ព្ទដៃនិង blockchain ដើម្បីឲ្យការទូទាត់តាមប្រព័ន្ធ digital នេះមានដំណើរការប្រសើរនិងសុក្រិតភាពនៅកម្ពុជាពាក់ព័ន្ធជាមួយនឹងបញ្ហាទឹកស្អាតសម្តេចនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាកម្ពុជាគឺត្រូវការពង្រីកស្ថានីយទឹកស្អាតឲ្យបានច្រើនដោយសារតែរាជធានីភ្នំពេញកាន់តែរីកធំឡើងជាលំដាប់ពោលគឺ300គីឡូម៉ែត្រការ៉េរហូតទៅដល់ជាង600គីឡូម៉ែត្រការ៉េហើយការអភិវឌ្ឍផ្ទះសម្បែងមានការរីកលូតលាស់និងឆាប់រហ័សផងដែរជាមួយគ្នានេះអង្គភាពរដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញកំពុងទទួលផ្គត់ផ្គង់ទឹកទៅកាន់ក្រុងតាខ្មៅខេត្តកណ្ដាលផងដែរសម្តេចជោបានបញ្ជាក់ថាការងារ2ដែលត្រូវធ្វើទី1គឺត្រូវពង្រីកនៅសមត្ថភាពការផ្គត់ផ្គង់ទឹកស្អាតឲ្យដល់ប្រជាពលរដ្ឋប្រើប្រាស់កាន់តែទូលំទូលាយនិងទី2គឺធ្វើយ៉ាងណាពង្រីកបណ្ដាញចែកចាយទឹកទៅកាន់តំបន់អភិវឌ្ឍន៍ថ្មីថ្មីថែមទៀតបន្ទាប់មកនៅព្រឹកថ្ងៃដដែលនេះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យលោកជំទាវភរិយាអតីតនាយករដ្ឋមន្ត្រីជប៉ុនអ៊ូប៊ូជីចូលជួបសម្ដែងការគូសាមនិងពិភាក្សាការងារលោកជំទាវបានគោរពជំរាបជូនសម្តេចតេជោថាលោកជំទាវពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលបានមកធ្វើទស្សនកិច្ចនៅកម្ពុជាក្នុងខួប20ឆ្នាំបន្ទាប់ពីលោកជំទាវនិងស្វាមីរបស់លោកជំទាវមកកាន់កម្ពុជាកាលពី20ឆ្នាំមុនលោកជំទាវសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចតេជោដែលបានអនុញ្ញាតឲ្យលោកជំទាវនិងព្រឹទ្ធភូបានចូលជួបសម្ដែងការគូសំផងហើយក៏បានថ្លែងអំណរគុណជូនសម្ដេចតេជោផងដែរដែលតំណាងឲ្យព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានបំពាក់នៅគ្រឿងអេសរាយុជូនលោកជំទាវលោកជំទាវបានមានប្រសាសន៍ថាលោកជំទាវមានការចងចាំយ៉ាងរស់រវើកអំពីដំណើរទស្សនកិច្ចរបស់លោកជំទាវទៅកាន់ស៊ីម៉ាក់កាលពី20ឆ្នាំមុនជាមួយនឹងស្វាមីរបស់លោកជំទាវហើយលោកជំទាវនៅពេលនោះក្នុងដំណើរទស្សនកិច្ចលើកនេះក៏បានទៅធ្វើទស្សនកិច្ចនៅស៊ីម៉ាក់ផងដែរ
លោកជំទាវបានកត់សម្គាល់ថាក្នុងដំណើរទស្សនកិច្ចមកកាន់កម្ពុជាផងដំណើរទស្សនកិច្ចទៅកាន់ស៊ីម៉ាផងលោកជំទាវបានកត់សម្គាល់ឃើញថាព្រះរាជាណាចក្រកម្ពុជាបានទទួលនៅសុខសន្តិភាពពិតប្រាកដហើយជាងនេះទៀតប្រជាជនកម្ពុជាមានទឹកមុខស្រស់ស្រាយនិងរស់រវើកលោកជំទាវបានមានប្រសាសន៍ថានេះគឺជាជោគជ័យដ៏ពិតប្រាកដដ៏ធំធេងរបស់កម្ពុជាក្នុងន័យនេះដែរលោកជំទាវនិងព្រឹទ្ធភូបានជូនពរឲ្យចំណងមិត្តភាពរវាងកម្ពុជានិងជប៉ុនកាន់តែស្អិតរមួតរឹងមាំថែមទៀតលោកជំទាវក៏បានគោរពជូនពរសម្ដេចយោផងដែរសូមឲ្យបារមីដ៏ស័ក្តិសិទ្ធិជួយដល់មេដាក្មេករបស់សម្ដេចយោក៏ដូចជាមេដាបង្កើតរបស់សម្ដេចកិតិព្រឹទ្ធបណ្ឌិតបានជាសះស្បើយយ៉ាងឆាប់រហ័សនាពេលខាងមុខនេះជាការឆ្លើយតបសម្ដេចយោបានថ្លែងអំណរគុណជូនចំពោះលោកជំទាវនិងព្រឹទ្ធភូដែលបានជូនពរឲ្យមេដាក្មេកនិងត្រូវជាមេដារបស់សម្ដេចកិតិព្រឹទ្ធបណ្ឌិតបានជាសះស្បើយឆាប់រហ័សនៅពេលខាងមុខក្នុងនេះសម្ដេចតេជោក៏បានលើកឡើងពីអតីតកាលដែលនៅពេលនោះអៃដាំអ៊ូប៊ូជីបានមកទស្សនកិច្ចនៅកម្ពុជាហើយក្នុងទស្សនកិច្ចនោះផងដែរមានអៃដាំអ៊ូប៊ូជីនិងលោកជំទាវទេជាជនជាតិបរទេសដែលបានធ្វើទស្សនកិច្ចទៅមើលសកម្មភាពដោះមីននិងអង្គការស៊ីម៉ាហើយមានតែអៃដាំអ៊ូប៊ូជីទេដែលបានយកចិត្តទុកដាក់យ៉ាងខ្លាំងលើបញ្ហាដោះមីននេះសម្ដេចតេជោក៏បានរំលឹកអំពីអតីតកាលផងដែរនោះគឺអៃដាំអ៊ូប៊ូជីរដ្ឋាភិបាលជប៉ុននិងប្រជាជនជប៉ុនបានដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយដល់កម្ពុជាឲ្យមានការបោះឆ្នោតនៅឆ្នាំ1998បន្ទាប់ពីកម្ពុជាមានចំនួនប្រដាប់អាវុធនៅឆ្នាំ1997សម្ដេចបន្តថាអៃដាំអ៊ូប៊ូជីជានាយករដ្ឋមន្ត្រីជប៉ុនទី2ក្នុងប្រវត្តិសាស្ត្រមកកាន់កម្ពុជាដោយនាយករដ្ឋមន្ត្រីទី1បានមកកម្ពុជានៅទសវត្សរ៍50ហើយអៃដាំអ៊ូប៊ូជីដែលបានមកកាន់កម្ពុជាកាលពី20ឆ្នាំមុននោះគឺជាប្រវត្តិសាស្ត្រនាយករដ្ឋមន្ត្រីជប៉ុនទី2ដែលបានមកកាន់កម្ពុជាហើយនៅក្នុងដំណាក់កាលរបស់អៃដាំអ៊ូប៊ូជីជានាយករដ្ឋមន្ត្រីអៃដាំបានជួយដល់កម្ពុជាជាច្រើនជាពិសេសក្នុងការជំរុញឲ្យមានការផ្តល់ថវិកាទ្រទ្រង់កម្ពុជាគឺអៃដាំជាអ្នកសម្រេចជាអ្នកប្រកាសនៅក្នុងដំណើរទស្សនកិច្ចរបស់អៃដាំមកកាន់កម្ពុជាyou know that kind of means that you know that kind of